ូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគ្រប់ជំរាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចជាងតូតនិងទស្សនាព័ត៌មានព្រះរាជកម្មភាពសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងទិដ្ឋភាពដូចតទៅក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះបុត្រាបុត្រីសម្ដេចក្រុងព្រះនរោត្តមរណឫទ្ធចូលក្រាបថ្វាយបង្គំគាល់ទទួលយកព្រះរាជទ្រព្យនៅព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2021មុននឹងប្រោះព្រះរាជទាននៅព្រះរាជទ្រព្យដ៏ថ្លៃថ្លានោះព្រះអង្គបានសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះបុត្រាបុត្រីសម្ដេចក្រុងព្រះនរោត្តមរណឫទ្ធយាងចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាព្រះបរមរូបព្រះករណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងអេសាននៃព្រះរាជដំណាក់គុណធវភាក្នុងព្រះបរមរាជវាំងការថ្វាយគ្រឿងសក្ការៈបូជាគ្រប់ចំពោះព្រះបរមរូបព្រះញាណខន្ធព្រះករណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនៅសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីសម័យសង្គមរាជនិយមរហូតដល់ពេលបច្ចុប្បន្នបន្ទាប់មកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះបុត្រាបុត្រីសម្ដេចក្រុងព្រះនរោត្តមរណឫទ្ធយាងនាំដោយព្រះអង្គម្ចាស់នរោត្តមចក្រាវុធចូលក្រាបថ្វាយបង្គំគាល់នៅព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងនៅវេលាម៉ោង10ព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2021ដើម្បីទទួលយកព្រះរាជទ្រព្យដ៏ថ្លៃថ្លាពីព្រះអង្គក្នុងឱកាសនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះរាជទ្រព្យផ្ទាល់ព្រះអង្គចំនួន $100,000អាមេរិកនិងព្រះរាជទ្រព្យព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំនួន $20,000អាមេរិកដែលជាព្រះរាជឧបត្ថម្ភដ៏ឧត្តុង្គឧត្តមសម្រាប់ចូលរួមរៀបចំពិធីបុណ្យព្រះសពសម្ដេចក្រុងព្រះនរោត្តមរណឫទ្ធប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រត្រូវជាព្រះរាជផ្ទាល់របស់ព្រះករណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលបានយាងចូលព្រះទីវង្គតនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021នៅប្រទេសបារាំងវេលាម៉ោង 9:40 នាទីត្រូវនឹងម៉ោង 3:40 នាទីរសៀលម៉ោងនៅរាជធានីភ្នំពេញក្នុងព្រះជន្មាយុ77ព្រះវស្សាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យសោកស្ដាយដ៏ជ្រាលជ្រៅនិងចូលរួមរំលែកទុក្ខសោកជាមួយព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណឫទ្ធព្រមទាំងព្រះបុត្រាបុត្រីព្រះរាជវង្សានុវង្សនិងញាតិមិត្តជិតឆ្ងាយនៃព្រះសពចំពោះការយាងចូលព្រះទីវង្គតនៃសម្ដេចក្រុងព្រះនរោត្តមរណឫទ្ធគឺជាការបាត់បង់ព្រះរាជវង្សានុវង្សជាអ្នកស្នេហាជាតិដ៏ប្រសើរមួយព្រះអង្គដែលបានខិតខំចូលរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការដង្ហែតាមព្រះរាជសកម្មភាពបម្រើជាតិដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ហើយសម្តេចក្រុងព្រះនរោត្តមរណឫទ្ធបានចូលរួមចំណែកយ៉ាងធំធេងក្នុងដំណើរការផ្សះផ្សាបង្រួបបង្រួមជាតិដើម្បីសន្តិភាពនិងការពិពាត់ក្នុងមាតុភូមិកម្ពុជាសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជម្រាបត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសូមឧទ្ទិសបួងសួងព្រះញាណខណ្ឌសម្តេចក្រុងព្រះនរោត្តមរណឫទ្ធបានយាងទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខកុំបីឃ្លៀងឃ្លាតឡើយព្រះបុត្រាបុត្រីសម្តេចក្រុងព្រះនរោត្តមរណឫទ្ធសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទានដ៏ដំដំនេះនឹងសូមថ្វាយព្រះពរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះរាជសុខមាលភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាដល់កូនចៅចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅក្នុងឱកាសនោះដែរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយជាម៉ាស់ដល់ព្រះបុត្រាបុត្រីសម្តេចក្រុងព្រះនរោត្តមរណឫទ្ធក្នុងមួយព្រះអង្គទទួលបានម៉ាស់ចំនួន2ប្រអប់ផងដែរទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភាពសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយើងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា